គឺមេគង្គញូហើយនេះមេគង្គញូ24បងប្អូនយើងបាទជួយឡាចនិង follow ផងបាទរាល់ពេលមានព្រឹត្តិការណ៍កើតមានឡើងគ្រប់25ខែក្រោយគឺមានលោតនៅក្នុងផេកព័ត៌មានមេគង្គញូ24នឹងតែម្ដងបាទប្រិមិត្តទូរទស្សន៍ជនយើងណាបាទឥឡូវនេះអ្នករបួសធ្ងន់ហើយនិងអ្នករបួសស្រាលបាទត្រូវបានដឹកតាមរយៈរថយន្ត clinic ឯកជនយកទៅបាទសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យតែម្ដងបាទដោយឡែកសមាជិកក៏មានវត្តមានមកដល់ទីតាំងកាត់ហេតុនឹងផងដែរបាទប្រិមិត្តទូរទស្សន៍ជនយើងណាបាទហើយខ្ញុំបាទមិនដឹងថាម៉ូតូណាទៅត្រង់ម៉ូតូណាជាអ្នកបត់នោះទេបាទប្រិមិត្តគ្រាន់តែដឹងថាម៉ូតូទាំងពីរគ្រឿងនេះគឺធ្វើដំណើរបានច្រាស់ទៅគ្នាទេបាទមួយមកពីលិចមួយមកបកកើតប៉ុន្តែមានមកខាងបត់ពូមានដឹងថាម៉ូតូណាជាអ្នកបត់ទេពូខាងស្រីអ្នកបត់ដល់ពូអីម៉ូតូអ្នកដងគ្រួងគាត់មកពីណាត្រង់មកពីលិចមកពីលិចបាទម៉ូតូស្រីដែរនឹងគាត់បត់គាត់មកពីកើតគាត់បត់ឆ្លងខ្នល់អូតំណងបើកលឿនដែរអញ្ចឹងឯណាម៉ូតូម្នាក់ស្រីម៉ូតូមួយណាពូណាអកហមណាពូអូមិនមែនអវិវាទេណែអវិវាទបោះប្រុសវិវាទបោះប្រុសទេអូបាទប្រិមិត្តទូរទស្សនជនណានេះម៉ូតូជន់ក្នុងគ្រួតដែររបួសធ្ងន់បាទប្រិមិត្តម៉ូតូជន់ក្នុងគ្រួតដែររបួសធ្ងន់តែម្ដងបាទតែគាត់នោះនៅភូមិកដៀងរៀងឃុំកដៀងរៀងស្រុកស្វាយទៀបនិងខេត្តស្វាយរៀងបាទប្រិមិត្តណាហើយតាមការបញ្ជាក់ពីសំណាក់ប្រជាពលរដ្ឋដែលបានឃើញហេតុការណ៍គឺថាម៉ូតូនេះមកពីលិចបាទបើកបោះស្របលើដងផ្លូវតែម៉ូតូម្ខាងទៀតនេះគឺជាមនុស្សស្រីគឺគាត់មកពីទិសខាងកើតបាទក៏បានបត់ឆ្លងផ្លូវបាទក៏ត្រូវម៉ូតូវីវ៉ាពណ៌ខ្មៅនេះបុកតែម្ដងបាទប្រិមិត្តណាបណ្ដាលឲ្យរងរបួសទាំងសងខាងគាត់ថាអ្នកដែលធ្វើដំណើរស្របលើដងផ្លូវមកពីទិសខាងលិចនេះគឺគាត់បើករៀងលឿនបាទផ្លូវត្រង់គាត់លឿនបាទប្រិមិត្តណាផ្លូវត្រង់គាត់បើករៀងលឿនអញ្ចឹងទៅហើយដោយឡែកអ្នកបត់ហ្នឹងគាត់បត់បែបជាមិនមើលឆ្វេងមិនមើលស្ដាំទេមើលទៅបានជាបុកគ្នាយ៉ាងដូចនេះបាទប្រិមិត្តទូរទស្សន៍ជនណាបាទមិនលួសថ្ងៃទេបាទប្រិមិត្តកណ្ដីគ្រួសារចរាចរណ៍ជីហោជាហែមានជីហោជាហែសឹងតែរាល់ថ្ងៃតែម្ដងហើយបើយើងនិយាយទៅស្រុកដោយសារតែស្រុកទេសយើងមានការរីកចម្រើនអញ្ចឹងឲ្យធ្វើឲ្យបងប្អូនប្រជាពលរដ្ឋយើងមានភាពធូរធារណាអ្នកផ្ទះខ្លះទិញឡានដល់12អញ្ចឹងទៅម៉ូតូកូន5នាក់ហ្នឹងម៉ូតូដល់15អញ្ចឹងទៅបាទហើយខេត្តស្វាយរៀងខ្ញុំបាននេះក៏វាសបោទៅដល់រោងចក្រសហគ្រាសផងដែរដូច្នេះហើយខ្ញុំក៏សប្បាយចិត្តដែរនៅពេលដែលឃើញប្រទេសកម្ពុជារបស់យើងមានសុខសន្តិភាពដូចសប្តាហ៍នេះបាទហើយបើយើងនិយាយទៅនៅខាងស្វាយរៀងគឺសបោណារោងចក្រអញ្ចឹងហើយធ្វើឲ្យបងប្អូនប្រជាពលរដ្ឋយើងមានភាពធូរធារម៉ូតូម្នាក់មួយម្នាក់មួយអញ្ចឹងទៅឬក៏ឡានម្ទេស2ម្ទេស1អញ្ចឹងទៅបាទប្រិមិត្តយើងណានៅដែលសារថាប្រទេសរបស់យើងមានសុខសន្តិភាពដូច្នេះហើយវាធ្វើឲ្យបងប្អូនប្រជាពលរដ្ឋយើងមានសេដ្ឋកិច្ចអញ្ចឹងវាធូរធារបាទធូរធារទៅបើទិញឡានទិញម៉ូតូអញ្ចឹងទៅហើយបើទិញឡានទិញម៉ូតូហើយកំភ្លេចបាទមានការប្រុងប្រយ័ត្ននៅពេលយើងធ្វើដំណើរតាណាមកណាទីចិត្តទីឆ្ងាយអីហ្នឹងសូមមេត្តាប្រុងប្រយ័ត្នអ្វីដែលសំខាន់បាទសូមកុំបាក់បោនៅពេលទទួលទានគ្រឿងស្រវឹងបាទប្រិមិត្តទូរទស្សន៍ជនយើងណាហើយនេះមិនដឹងថាគាត់ស្រវឹងឬក៏មិនស្រវឹងទេអ្នករងគ្រោះរបួសធ្ងន់ហ្នឹងបាទបើតែមើលទៅប្រហែលជាដូចជាស្រឹមស្រឹមដែរហ្នឹងមកតាមមើលទៅឬក៏គាត់យ៉ាងម៉េចមិនដឹងខ្ញុំមិនដឹងដែរបើតែបើតាមមើលអ្នករួមដំណើរដូចជាទទួលទានបានខ្លះហើយក៏មិនដឹងទេបាទប្រិមិត្តណាបាទឥឡូវយើងទៅមើលម៉ូតូមួយគ្រឿងទៀតគឺជាម៉ូតូអ្នកបាត់បាទគឺស្ត្រីបាទស្ត្រីគាត់ជាអ្នកបើកហើយគាត់ជាអ្នកបត់ទៀតបាទប្រិមិត្តណាបាទគាត់បត់ទៅក៏ត្រូវម៉ូតូវីវ៉ាបុកបាទពេញដំណឹងតែម្ដងម៉ូតូនេះនឹងមិនដឹងម៉ូតូម៉ាក់អីទៀតបាទប្រិមិត្តណាអានេះម៉ាក់ស្អីទេអានេះខាងម៉ាក់ស្អីគេបងអានេះម៉ូតូម៉ាក់ស្អីគេម៉ាក់ស្អីគេនឹងមិនដឹងជាម៉ាក់ស្អីទេបងប្អូនយើងណានេះម៉ូតូ
មនុស្សស្រីគាត់ជាអ្នកបើកហើយក៏គាត់បានបត់ឆ្លងផ្លូវដែរបាទប្រិមិត្តណាដែលពាក់ស្លាកលេខភ្នំពេញស្លាកលេខคล้ายๆស្លាកលេខម៉ែស៊ីនតែម៉ូតូគ្មានពន្ធទេតែយកស្លាកលេខមកចាប់ទៅហ្នឹងបាទដែលពាក់ស្លាកលេខភ្នំពេញនេះមានតាក់តទៀតអាហ្នឹងអត់យល់ភ្នំពេញ 1HP3315 បាទ3315បាទប្រិមិត្តណានៅស្ពានតលៀងមែនបងបាទគឺនៅស្ពានតលៀងបាទស្ពានតលៀងទី2បងប្អូនប្រិមិត្តទូរទស្សនជនណាស្ពានតលៀងទី2ដែលស្ថិតនៅលើបណ្ដាផ្លូវជាតិលេខ1តែម្ដងបាទបណ្ដាផ្លូវជាតិលេខ1ផ្ទាល់តែម្ដងលេខខ្ញុំឆ្ងល់អសតណាតគេដាក់ថ្មិចអាហ្នឹងអាហ្នឹងគេស្អីគេតលោកពូខ្ញុំពេញតវិញខ្ញុំនឹកមិនដែរឃើញស្លាកលេខហ្នឹងបាទព្រំពេញតតភាកតហ្មិចអត់យល់ណាមិញមានបានឃើញហាត់ការផ្ទាល់ទេម៉ូតូទាំងពីរនឹងឆ្ងល់នឹងបច្ចាមកធ្វើដំណាក់ប្រច្រាស់ទៅគ្នាមិនក៏បានតែបុកគ្នាកើតចាវាមិនដាច់វាចេញអ្នកធ្វើសក់ចេញទៅនឹងទៅឆ្លងទៅអូអញ្ចឹងបានតែបងស្រីគាត់ចេញទៅធ្វើសក់ឆ្លងផ្លូវចាឆ្លងគាត់ឆ្លងផ្លូវមកពីលិចមកពីលិចមកពីលិចបាទមកពីលិចមកពីលិចបាទឮថាមកពីលិចបើបងប្អូនគាត់ឃើញហេតុការណ៍គាត់ថាមកពីលិចអញ្ចឹងណាមីងបាទអរគុណច្រើនមីងណាមីងបាទអីអរគុណលោកពូដែរបាទដែលបានមកជួយលើកម៉ូតូលើកអីឡើងបាទខ្ទេចបាត់ហើយនឹងព្រឹកអើយបងប្អូនយើងហើយចាំថាដូចខ្ញុំនិយាយចឹងថាមួយថ្ងៃមិនក្រោមពីមួយករណីទៅពីរបីករណីទៅថ្ងៃខ្លះហ្នឹងលោដល់4 5ករណីក៏មានដែរហើយខ្ញុំផ្សាយព័ត៌មាននេះគឺមិនចង់ឃើញនៅទស្សនវិជ្ជាទាំងនេះទេបាទប្រិមិត្តណាមិនខ្វះទេព័ត៌មានដែលត្រូវធ្វើប៉ុន្តែបើព័ត៌មានកើតមានឡើងហើយគឺត្រូវតែផ្សាយចែកជូនបងប្អូនប្រិមិត្តឲ្យបានតាមដានទស្សនាគេលោកអ្នកខ្លះទៅគាត់មិនដឹងថាសាច់ញាតិនៅឯណាណីតែពេលគាត់មើលយើងផ្សាយទៅគាត់អូនេះកូនអញនេះក្មួយអញតើគាត់ដឹងយ៉ាងណាភ្លាមភ្លាមជាប់ជូនការពេលខ្លះបាទរកក្រុមគ្រួសារសាច់ញាតិអត់ឃើញទេនៅពេលគាត់ឃើញម៉ូតូឬក៏ឃើញផុតភីកថាអូនេះកូនអញក្មួយអញអញ្ចឹងណាហើយក៏យើងប្រាប់គាត់ថាឥឡូវជន់គ្រួសារត្រូវយកទៅមន្ទីរពេទ្យណាហ្នឹងគាត់មកទៅចាំគាត់ដាក់ទៅបាទពេទ្យខេត្តឬក៏ពេទ្យស្រុកអីចឹងទៅបាទប្រិមិត្តពុកម៉ែបងប្អូនណាបាទអាហ្នឹងយើងបាទវាឥឡូវវាទាន់ហេតុការបងប្អូនយើងណាបាទបងប្អូនយើងឥឡូវសិតតែមានស្មាតហ្វូននៅក្នុងដៃអញ្ចឹងទៅដល់ពេលគាត់ចង់មើលព័ត៌មានណាមួយទៅគាត់បើកមើលឃើញហ៎បាទឃើញហ៎បាទព័ត៌មានអូព័ត៌មាននៅកន្លែងនេះអូព័ត៌មាននៅកន្លែងនោះអូករណីនេះស្លាប់អ្នកនៅណាណានេះទេទៀតអញ្ចឹងបាទប្រិមិត្តអញ្ចឹងបាទថាអ្វីបីក៏ដោយក៏គឺព័ត៌មានគឺនៅក្នុងដៃរបស់លោកអ្នកតែម្ដងបាទប្រិមិត្តទូរទស្សនជនណាបាទឲ្យបងប្អូនដែលកំពុងតាមដានទស្សនាបាទសូមកុំភ្លេចបាទជួយ like និង follow page បាទមេកងញូ24ម្នាក់មួយផងទៀនដោយសារតែ page នេះ page ថ្មីមែនតែនតែម្ដងបាទព្រោះថា page ធំវាមានបញ្ហាជាប់បំរាមរបស់ក្រុមហ៊ុន Facebook ដូច្នេះហើយលោកចាងបាងរបស់ខ្ញុំគាត់ផ្អាកឲ្យធ្វើការផ្អាកផ្សាយនៅ page ធំបាទហើយ page នេះទើបតែបានប្រមាណ100នាក់ទេបងប្អូនយើងណាហើយដូច្នេះហើយសូមបងប្អូនបាទជួយlike ក៏ដូចជា follow ជួយ share បាទដើម្បីឲ្យព័ត៌មានមួយនេះបានទូលំទូលាយណាឲ្យបងប្អូនយើងបានតាមដានទស្សនាច្រើនហើយបងប្អូនយើងទៅពេលឃើញហ្នឹងទៅគាត់មានការប្រុងប្រយ័ត្នទាំងអស់គ្នាណាកុំឲ្យមានហេតុការណ៍ណាមួយទៅពេលដែលយើងធ្វើដំណើរណាបាទដូច្នេះមានតែការប្រុងប្រយ័ត្នទាំងអស់គ្នាតែប៉ុណ្ណោះតែកូននឹងបើកលឿនលឿនណាបាទនិយាយទៅផ្លូវជាលេខ1មិនមួយថ្ងៃជុំការ2ឬ3ករណីក៏មានដែរបងប្អូនប្រិមិត្តទូរទស្សនជនយើងណាគឺសម្បោបាទហើយសបោនឹងពិសេសគាត់ថាពេលព្រឹកពេលល្ងាចគឺពិបាកនឹងឆ្លងពិបាកនឹងបត់តិចហើយបាទប្រិមិត្តពុកម៉ែបងប្អូនយើងនៅស្អាតដែរបាទរថយន្តហ្នឹងម៉ូតូរបស់បងប្អូនកម្មករកម្មការនៅនេះវាមានច្រើនបាទខ
ខេត្តស្វាយរៀងខ្ញុំបាននឹងគឺសបោទៅដល់រោងចក្រសហគ្រាសខាងច្រើនអញ្ចឹងហើយធ្វើឲ្យបងប្អូនជាប្រវត្តិនៅក្នុងខេត្តស្វាយរៀងគឺមានការងារធ្វើបាទសឹងតែគ្រប់គ្នាតែម្ដងហើយមកផ្ទះជួនកាលម៉ូតូ5ក៏មានដែរបាទប្រិមិត្តណាបាទហើយខ្ញុំក៏សប្បាយចិត្តដែរដោយសារតែប្រទេសរបស់យើងមានសុខសន្តិភាពអញ្ចឹងទៅធ្វើឲ្យបងប្អូនជីវភាពបងប្អូនរបស់ប្រជាពលរដ្ឋយើងមានជីវភាពធូរធារបាទទិញរថយន្តទិញម៉ូតូអញ្ចឹងទៅបាទទិញម៉ូតូទិញរថយន្តអញ្ចឹងទៅដោយតែផ្ទះបងខ្ញុំទេកូន5នាក់ម៉ូតូទាំង5បាទម្នាក់មួយម្នាក់មួយរបស់គាត់ជិះធ្វើការរោងចក្រផ្សេងផ្សេងពីគ្នាដល់ពេលអញ្ចឹងបើមិនទិញម្នាក់មួយអជិះមិនគ្រាន់អញ្ចឹងណាបាទអញ្ចឹងមកផ្ទះកូន5ហ្នឹងទិញទាំង5ហ្នឹងទៅបាទឯសិតតែម៉ូតូទំនើបអញ្ចឹងទៅបាទ022 023អញ្ចឹងទៅបាទបងប្អូនប្រិមិត្តទូរទស្សន៍ជនណាបាទណាបងប្អូនយើងកុំភ្លេចជួយ like និង follow page អ្នកមួយផងបងប្អូនណាតែសារតែ page ហ្នឹង page ថ្មីសាឡាងតែម្ដងបាទគឺមានបងប្អូនចូលតាមដានទស្សនាបានប្រហែលជាថា300អ្នកចុះបាទប្រិមិត្តណាបាទ300អ្នកចុះបាទនៅដែលមាននៅក្នុង page ហ្នឹងអញ្ចឹងបងប្អូនយើងនៅពេលដែលបានតាមដានហើយកុំភ្លេចជួយ like និង follow ផងបាទដើម្បីមានភាពងាយស្រួលតាមដានរាល់ប្រតិការព័ត៌មានដែលកើតឡើងមានឡើងទូទាំងប្រទេសរបស់យើងតែម្ដងបាទប្រិមិត្តទូរទស្សន៍ជនបាទហើយម៉ូតូនេះគឺអ្នកនៅភូមិកណ្ដៀងរាយបាទប្រិមិត្តណាតាមបងប្អូនជាពលរដ្ឋក៏ដូចជាអ្នករួមដំណើរគាត់ប្រាប់ថាគាត់នៅភូមិកណ្ដៀងរាយឃុំកណ្ដៀងរាយបាទស្រុកស្វាយទាបនិងខេត្តស្វាយរៀងតែម្ដងបាទហើយសូមបញ្ជាក់ផងដែរហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះគឺមានអ្នករបួសធ្ងន់បាទចំនួន1អ្នកនិងរបួសស្រាលបាទចំនួន2អ្នកផងដែរបាទប្រិមិត្តបាទម៉ូតូអ្នកឆ្លងផ្លូវគឺជាស្ត្រីបាទគាត់បានបត់ចេញពីកន្លែងធ្វើសក់ហ្នឹងទៅបាទនោះចេញពីកន្លែងសាឡនបាទគាត់បានបាត់ឆ្លងផ្លូវហើយទទួលម៉ូតូអវិវ៉ាគាត់មកពីទិសខាងលិចគាត់បានបុកពេញលំហឹងតែម្ដងបាទប្រិមិត្តទូរទស្សន៍ជនយើងណាបាទបុកពេញលំហឹងតែម្ដងឥឡូវនេះបាទម៉ូតូលើកចេញលើដងផ្លូវហើយបាទបងប្អូនណាលើកចេញពីលើដងផ្លូវហើយដើម្បីបញ្ជាការកកស្ទះចរាចរណ៍ក៏ដូចជាបញ្ជាករណីផ្សេងៗកើតមានឡើងផងដែរបាទប្រិមិត្តទូរទស្សន៍ជនបាទទីតាំងកើតហេតុដាក់ខ្ញុំពងខ្ញុំបាទកំពុងផ្សាយគឺស្ថិតនៅភូមិទុនលៀងបាទឃុំរមាំងថ្កោស្រុកស្វាយទាបនិងខេត្តស្វាយរៀងគឺនៅលើបណ្ដាផ្លូវជាតិលេខ1ផ្ទាល់តែម្ដងបាទប្រិមិត្តទូរទស្សនិកជនណានៅលើបណ្ដាផ្លូវជាតិលេខ1តែម្ដងដូច្នេះសំណូមពរឲ្យបងប្អូនយើងដែលកំពុងតែធ្វើដំណើរសប្ដាហ៍ថ្ងៃមិនថាទីចិត្តទីឆ្ងាយទេសូមមេត្តាប្រុងប្រយ័ត្នទាំងអស់គ្នាក៏ដូចជាចូលរួមគោរពច្បាប់បាទចរាចរណ៍ឲ្យបានភ្ជាប់ជូនទាំងអស់គ្នាបាទប្រិមិត្តណាហើយពិសេសធ្វើដំណើរនោះសូមកុំភ្លេចបាទពាក់នៅមួកសុវត្ថិភាពផងបាទប្រិមិត្តទូរទស្សនិកជនបាទកុំភ្លេចពាក់មួកសុវត្ថិភាពផងបាទនៅពេលណាដែលយើងដួលហ្នឹងទៅវាបានមួកសុវត្ថិភាពហ្នឹងវាទុកណាអញ្ចឹងគេបានគេតម្រូវឲ្យពាក់មួកអញ្ចឹងណាពាក់មួកអញ្ចឹងបើសិនគាត់ដួលទៅវាបានមួកសុវត្ថិភាពវាទុកដែរណាហើយបងប្អូនមិនមែនឲ្យពាក់ហ្នឹងពាក់ខ្លាចប៉លីសទេណាគឺពាក់ដើម្បីការពារអាយុជីវិតខ្លួនឯងតែម្ដងបាទប្រិមិត្តទូរទស្សន៍ជនបាទគឺពាក់ការពារអាយុជីវិតខ្លួនឯងតែម្ដងមិនមែនពាក់ខ្លាចប៉លីសទេណាបាទដូចខ្ញុំនិយាយខាងដើមអញ្ចឹងបាទកាលណាដួលទៅវាបានមួកសុវត្ថិភាពវាទប់ដែរតែបើយើងអត់មានមួកសុវត្ថិភាពដួលទៅបែកក្បាលបាទវារបួសធ្ងន់នេះទៅណាអញ្ចឹងមកបានគេតម្រូវឲ្យពាក់មួកអញ្ចឹងពាក់មួកអញ្ចឹងបានល្អនេះឃើញណាមួកអញ្ចឹងដួលផាំងទៅបើសិនជាបែកក៏បែកមួកដែរក្បាលវាមិនសូវជាបាញ់ហើយប្រហែលទេបាទហ្នឹងហើយបងប្អូនយើងចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាហើយកុំភ្លេចជួយ like និង follow page ថ្មីរបស់ខ្ញុំបាទម្នាក់មួយផងដែរគឺមេកុងញូបាទ24បាទប្រិមិត្តទូរទស្សន៍ជនបាទដែលសារតា